នេះបងប្អូនខ្ញុំមកមើលជួយសិស្សមិនជួយយកចំណីឲ្យគាត់ថែមនេះបងប្អូនមើលឌុះគាត់ទេមកតែមកកន្ទងនេះបងប្អូនមើលដល់កអត់តិចជាង1គីឡូជាងនេះនឹងមេពូជថ្មីបងប្អូនអានេះកាយកដាមកកាយគៀនគៀនប៉ុន្មាននេះបងប្អូនមើលប៉ុន្មានថ្ងៃហ៎បង 8 10ថ្ងៃ 8 10ថ្ងៃតើអស់ទោសហើយអានេះយើងសំខាន់ជាងគេគឺមេពូជថ្មីបងប្អូនកូនវាច្រើនអញ្ចឹងអានេះវាមិនទាន់ញាស់អស់ទេបងប្អូន20ថ្ងៃឡើងញាស់អស់ដល់កស្អាតបងប្អូនអើយល្អល្អមែនទែនហ៎ដល់កមើលអឺ កាខ្មឹកកោ ម៉ែគាត់ឲ្យមើលអញ្ចឹងមែនថាកូនច្រើនណាអឺដល់កដូចអត់តិច1គីឡូកន្លះថែស្រួលបួមមែនទែនបងរឿងទឹក ទឹក បាទរឿងទឹក ឥឡូវប៉ុណ្ណឹងបាន បានប៉ុណ្ណឹងស្អាតដែរតើបងបាទ ខ្ញុំ3 4ថ្ងៃដាក់ OK បានហើយស្អាតហើយចំណីអត់ក្លិនទៀតអែមហ្មងអែមហ្មងនេះបងប្អូនចំណីនេះអត់ក្លិនទេណាមើលអញ្ចឹងអត់មានក្លិននេះមានក្លិនទេបងបើថាគេអត់ក្លិនទេហើយដួងគាត់ម៉ានមិញ 8 10ថ្ងៃ 8 10ថ្ងៃហើយហើយគាត់មើលដល់ក្នុងមេពូជបាទខ្ញុំមើលគាត់ខ្ញុំមើលខ្ញុំតកាយផងនេះបាទមើលបងប្អូនមើលឈុំជាអើយស្អាតហ្មងចំណីស្អាតដួងស្អាតដែរណែ ប៉ុណ្ណឹងអីគេ នឹងសិស្សខ្ញុំបងប្អូន តាម10ថ្ងៃវាប៉ុនមេដៃហ្នឹង ជុំចឹងតែមេពូយើងល្អវាកូនច្រើនចឹងសុខភាពវាល្អបងជឿខ្ញុំព្រោះខ្ញុំដាក់ឲ្យសិស្សទាំងអស់គឺចឹងហើយមើលហើយចំណីគាត់ធ្វើស្អាតអត់មានក្លិនសោះហ្មងវ៉ាវ ដូចមានដៃ ឆយជាងពីម្រាមដៃនេះអឺ ដងស្ដីពូ ហ្នឹងអត់អីវ៉ាវអូដល់កដួងនេះអត់តិចជាង1គីឡូកន្លះទៅ2គីឡូ ទៅពីធំអស់គ្រូនេះ យើងកាយចេះដោយសារតែដួងគាត់8 10ថ្ងៃវាស្ទើរញាក់អស់ហើយជាទូទៅគឺ20ថ្ងៃញាក់អស់លេងហើយដួងតែយើងកាយអត់មានបញ្ហាបងប្អូនណាច្រើនណាយើងកាយយើងបរិយាវាធម្មតាមកអត់អីទេបងប្អូនព្រោះដួងប៉ុណ្ណឹងវាអត់ទាន់ខំគ្នាទេតធំជាងទៅទៀតថ្មិញវារឹងបានវាខំគ្នាអញ្ចឹងប៉ុណ្ណឹងយើងអត់ជាបញ្ហាទេណាបងប្អូនណាហើយចំណែកអត់ក្លិនទេបងប្អូនមិនបារម្ភទេមើលនេះម្ដងទៀតមើលអានេះក៏បានដែរណាមកហើយបាយមើលល្អិតៗនៅដួងបាយណា បុកនេះ ចុយអើយ ច្រើនពេកពូនេះ ច្រើននេះចា8ជា2ធនបាយត្រឹម8ជា2បង30ថ្ងៃ8ជា2ហ្មង25ថ្ងៃ8ចេញហ្មងទៅដួងបាយច្រើនពេក អញ្ចឹងមកទឹកទៀតដកចេញមកនេះពូ ដកចេញឲ្យ8ជា2មានន័យថាដាក់2កធន1កធនហ្នឹង8ជា2កធន អាហ្នឹងដាក់ដីថ្មីក្រោមថា បាទបាទបាទត្រូវហើយ OK